សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននឹងប្រិមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube បងប្អូនគ្នាឪនុបងប្រុសស្អាតដែលជាវិចិត្រករម្នាក់បានបង្ខុសសារដាក់ចំចំប្រលះតលូកអ៊ំជីវាក្រៃផ្ទុះរឿងរ៉ាវតារា TikTok សុខាជាមនុស្សរមើលគុណភ្នំពេញមហាជនច្រើនដែរនិយមលេងបណ្ដាញសង្គមមានការចាប់រំនិងគ្រប់ត ्रोल ជាខ្លាំងដោយថ្មីថ្មីនេះគេប្រទះឃើញតាម Page Facebook Artist Cambodia បានបង្ខុសមួយនឹងបន្តិចថា ថាមិនចង់និយាយអីទេរឿងអត់ប្រយោជន៍ហើយជារឿងដែលធ្វើឲ្យគេធុញសំហើយនឹងជាក្បាលណាស់ព្រោះវារកប្រយោជន៍គ្មានតែពេលខ្លះឃើញសំឡីលោកអំជីវាដោះយករួយខ្លួនអញ្ចឹងដូចជាទ្រាំមិនបានដូចស្្នាក់ខ្ញុំសូមបញ្ចេញមតិយោបល់បន្តិចចុះក្នុងនាមយើងជាមនុស្សដែលមានខួរក្បាលចេះគិតពិចារណាតើនរណាម្នាក់ដែលគេមិនដឹងថាសុខាជាមនុស្សរបៀបម៉េច ខ្ញុំនិយាយត្រង់ត្រង់ហើយនិយាយនេះមិនមែនមើងងាយសុខាអីទេតែបើមើលតាមភៀបជាក់ស្ដែងសុខាគឺជាមនុស្សដែលមិនពេញលក្ខណៈជាមនុស្សឡើយអាចនិយាយចាស់អាចនិយាយបានថាជាមនុស្សដែលយើងមិនគួរប្រកាន់នឹងគ្នាឡើយយើងគួរតែចាត់ទុកថាជាភពរបស់គ្នាទៅចុះដែលគ្នាកាត់មកមានភៀបមិនប្រក្រតីបែបនេះហើយដោយសារភៀបចាស់ដោយសារភៀបមិនប្រក្រតីរបស់គ្នាក៏ធ្វើឲ្យគ្នាល្បីហើយការដែលល្បីនោះទៀតសោត ក៏មានមែន៣រឿងល្អអីដែរគឺល្បីសុខសាយតែរឿងមិនល្អឬឈួតលីលាហើយសម្បូរតៃអ្នកជេរប្រតិចទៅលើគ្នាបើគិតឲ្យដល់ទៅពិតជាគួរឲ្យសងែកណាស់ហើយអ្វីដែលថោកទាបបំផុតនោះគឺមានជន់ឆ្លៀតឱកាសបានយកភាពមិនប្រក្រតីដល់ល្បីបែបឈួតរបស់គ្នានោះមកកេងចំណេញក្រោមរូបភាពជាការជួយតែក្នុងមនោនៃដួងចិត្តគឺដើម្បីចាដើម្បីផលប្រយោជន៍ តួខ្លួនឯងសោះហើយនៅពេលដែលកេងចំណេញពីសុខាมันបានផលល្អហើយថែមទាំងខ្ចផលអក្រក់ដល់ខ្លួនបែមកសសេមតិលៀងខ្លួនថាជួយមនុស្សខុសជួយក្រពើបបាច់រៀបរပ်ថាដោយខ្លួនឯងនឹងជាចន្ទ្រងគ្រួសារដែលមានចិត្តចង់ជួយគេពិតប្រកបតើបែជាខុសអោះក្រែងយើងដឹងស្រាប់ហើយតើហើយថាសុខាជាមនុស្សយ៉ាងណាមនុស្សដែលគេលែងប្រកាន់បានន័យថាជាមនុស្សអស់កែហើយវាមិនខុសឡើយ ដែលហត់ផលមកបែបនេះហើយម្យ៉ាងទៀតសុខាគ្នានៅតែគ្នានោះទេគ្នាមិនបានសុំឲ្យលោកជួយឡើយលោកតៅដែលឃើញល្បីចាស់ឃើញគ្នាល្បីពេកកតោងកាលិបល្បីរបស់គ្នាតោងល្បីបែបឈួតសោះកតោងដែរដើម្បីទីញចំណាប់អារម្មណ៍ពីមហាជនដោយងើងងុលក្រោមរូបភាពនៃការជួយនោះមិនបានពេលមានបញ្ហាបើជានិយាយដោះយករុ តែខ្លួនអញ្ចឹងហើយធ្វើឲ្យមហាជនស្អប់តែសុខាចេតែគ្នាកបកបមាត់កាន់តែខ្លាំងដូចនេះលោកនេះពិតជាមិនមានការទទួលខុសត្រូវសោះទទួលយកតែត្រូវចំណាយខុសមិនទទួលអញ្ចឹងរង់ចាំការជួយដោយមិនមានការពិចារណាមិនមែនចេះតែហុចផលល្អនោះទេចាំទុកឧទាហរណ៍ពុះពេចយើងគាត់ថាអាណិតពុះពេចស្រឡាញ់ពុះពេចណាស់ចង់ជួយវាតែវាមិនស្គាល់ស្អី ថាថាអណិដ្ឋស្រឡាញ់ឬចង់ជួយវាទេវាដឹងតែចឹកតែប៉ុណ្ណោះខ្ញុំនិយាយអញ្ចឹងតិចថាចោះលោកឯងបានជួយឲ្យខ្លះដល់សង្គមឬដល់អ្នកដតីចុះខ្ញុំចង់ប្រាប់ថាខ្ញុំមិនចេះជួយមនុស្សដោយផ្ទាល់តែមានការចាស់ដោយផ្ទាល់តែមានកាមរាចាំថតទៅជួយគេបាននោះទេបើខ្ញុំជួយគេហើយមិនចាស់គេចង់បង្ហាញមុខខ្ញុំថាជួយ កខ្ញុំមានអារម្មណ៍ថាខ្មាស់ខ្លួនឯងដែរមិនចង់បានមុខមាត់អីទេនេះទើបគេហៅថាការជួយដល់មិនចង់បានអីមកវិញជួយដល់ចេញពីចិត្តបើទោះបីជាការជួយនោះគេមិននឹកឃើញឬរំលឹកគុណក៏ខ្ញុំមិនមានអ្វីត្រូវខឹងឬក៏ឈឺចាប់អីដែរចាអីទេយ៉ាងច្រើនត្រឹមហួសចិត្តតែប៉ុណ្ណោះហើយក៏លះទុកតែក្នុងចិត្តដែរមិនបញ្ចេញឲ្យគេដឹង ទេព្រោះវាគឺជារឿងដែលគួរឲ្យខ្មាស់គេហើយមានតែពាក្យគេដៀលថាយើងជួយគេមិនចេះមើលមនុស្សឬក៏ថ្មេះដៀលយើងសពគ្រប់តែប៉ុណ្ណោះជាចុងក្រោយបាទខ្ញុំបាទមានពាក្យបិចត្រង់ណាមិនសំរុំសូមពុកម៉ែបងប្អូនខន្តីអภัยទូផងសូមអរគុណ ចា៎គេជាអតវត្តព័រមីនមួយដែលតកតងតនឹងបងប្រុសស្អាតដែលជាវិចិត្រករម្នាក់បានបង្ហោះសារដាក់ចំចំប្រលះទៅលើលោកអមជាវ៉ាក្រោយផ្ទុះរឿងរ៉ាវតារា TikTok សុខាជាមនុស្សរមឺគុណចា៎នាងខ្ញុំសូមបញ្ចប់នូវព័រមីនត្រឹមតែប៉ុនេះហើយជាចុងក្រោយគឺ ក៏សូមអរគុណដល់បងប្អូននិងព្រមមិត្តទាំងអស់ដែលតាមទៅតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ subscribe ចា៎ subscribe like និង share channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនឹងខ្ញុំសូមអរគុណសូមគ្រុបលី